នាងខ្ញុំនីតាវរវង្សសូមអនុញ្ញាតគោរពជំរាបសួរដល់ទស្សនិកជនទាំងអស់គ្នាចាថ្ងៃនេះគឺនីតាពំនាំជូនដល់អង្គពូមីបងប្អូនទាំងអស់គ្នាមកមើលវីដេអូនៅក្នុងការថតរឿងខ្លីរបស់លោកពូជាឈីមហើយក្នុងនោះក៏មានសកម្មភាពជាច្រើនដែលចង់បង្ហាញជូនដល់អង្គពូមីបងប្អូនទាំងអស់គ្នាឲ្យបានទស្សនាចាវីដេអូរបស់យើងថ្ងៃនេះគឺមានអារម្មណ៍ថាប្លែករំភើបសប្បាយហើយក៏មានការ ជាសកម្មភាព behind the scene ក្នុងការថតរឿងខ្លីរបស់យើងថាមានរសជាតិបែបណាហើយមានទស្សនីយភាពបែបណាអញ្ចឹងនីតាសូមជូនដល់អង្គពូមីបងប្អូនទាំងអស់គ្នាអញ្ជើញតាមដានចាតោះតាមដានទស្សនាទាំងអស់គ្នា វាសួរបងបងធ្វើអីហ្នឹង អីលេង អេថ្ងៃនេះវាយចេញថតទេ ថត ថតពីរថ្ងៃហ្នឹងណាបងណា ពីរថ្ងៃហើយ អូយហានថតយូរមកជួបជុំ អត់អ្នកចាំដល់យើងចាំគេ អូយចាំចាំមើលជ្រូកបង អើគេអាគេនេះថាអីនេះមើលមើលអូស៊ីចាំគេដែរ អត់មានតែចាំ អត់អ្នកចាំមិនចឹងគេ អត់ចេះរកទីណា ហើយឯងចេះនិយាយបានទេតើបើ ហឹម និយាយបើ និយាយលេង និយាយចាប់ចេះនិយាយ ចាប់ចេះនិយាយ ចាកែជីម៉ែអូទេនេះទៅកូនដា ណានេះអានេះថ្មីនេះមួយទៀតណាមើល ជាកំពុងរៀបចំចំថតកុន អត់ទេ ហើយលោកពូជាឈីមថ្ងៃនេះថ្ងៃទី16ចាំថ្ងៃអាទិត្យខែ11 2025ហេគ្រប់សកម្មភាពតោះឥឡូវយើងទៅមើលតួស្រីស្រីកំពុងតែ make up ពួកគាត់កំពុងតែ make up ទៅយើងទៅសម្ភាសគាត់មួយសិនតែសកម្មភាពគាត់កំពុងធ្វើអ្វីខ្លះ Hello នីតាធ្វើអីហ្នឹងកូន ចាវាសួរអង្គពូមីបងប្អូនអរគ្នាថ្ងៃនេះគឺនីតាមកថតចាថតរឿងខ្លីឲ្យលោកពូជាឈីមដែលគាត់ជាអ្នកដឹកនាំរឿងហើយក៏ជាម្ចាស់ផលិតកម្មជាឈីមផងដែរហើយថ្ងៃនេះគឺថតរឿងខ្លីបែបអប់រំហើយសប្បាយសប្បាយផងដែរឥឡូវពងអង្គុយ make up ចាជីវិតទូកុនគឺថាត្រូវការផាត់មុខបឡើងអីគឺផាត់មុខ ដើម្បីចូលស៊ីនថតហើយអង្គពូមីបងប្អូនអរគ្នាចាក់ដឹងថាក្នុងការថតរឿងខ្លីឲ្យខាងបាកានេះគឺសាច់រឿងបែបណាកុំភ្លេចតាមដានទស្សនាដោយតទៅចាតិចទៀតនឹងមានវីដេអូបន្តបន្តទៀតណាចានេះបងបងកើតលឿនថតមើលស្គាល់អត់ផាត់មុខសិនមើលស្គាល់ make up ហើយប្រែកាយហើយឆ្វាចឆ្វាច នេះថៃទៅស៊ីណាអង្គពូមីបងប្អូនអរគ្នា ទៅផាត់មុខផ្សេងទៅចូលថតមើលតួអត់ស្គាល់ តួស្គាល់ប្រែកាយ OK យ៉ាងតិចទៀតជួបគ្នាបន្តទៀតចាបងប្អូនអំពូមីងបងប្អូនទាំងអស់គ្នាឥឡូវបងថតសកម្មភាពក្រៅឆាកហើយក៏មានការសំណេះសំណាលភាសាគ្នាព្រោះដោយសារមករយៈនេះគឺខាងសិល្បៈរបស់យើងនឹងគឺខានជួបគ្នាយូរចាបងប្អូនសិល្បៈយើងខានជួបគ្នាយូរពេលដែលបានជួបគ្នាម្ដងម្ដងមានអារម្មណ៍ថាសប្បាយចិត្តណាពិភាក្សារឿងពីនេះពីនោះអីអញ្ចឹងណាហើយនេះគឺជា behind the scene អញ្ចឹងបើសិនជាបងប្អូនអំពូមីងចង់បានមើលវីដេអូដែលប្លែកៗកុំភ្លេចណាតាមដាន vlog នីតាវរវង្សផងហើយនេះតិចទៀតក៏មានការថតឈុតឆាកក្រៅឆាកនៅសកម្មភាពថតរឿងផ្ទាល់ផ្ទាល់ចាំនីតាដាក់ជូនណាសប្បាយទេថ្ងៃនេះសប្បាយចិត្តទេនេះជួបបងបងហើយចា ខ្ញុំទៅមកមកវាអត់ពីណាទៅទីបាន កាហ្វេកាហ្វេដល់ទីតាំង បែបពិកនិចធម្មជាតិប៉ិតប៉ិតណាណាណែអូមានមច្ឆាទៀតណាមច្ឆា អូគាត់ដំបងហើយបងអង្គុយឆ្ងល់ថាញីគេថតទៅគេដើម្បីគ្រប់គ្នាគេមកតែជីសាឡាឆ្នាំណាគេនោះអាណិតគេបានណាជិះម៉ូតូដូចបងសោះអា20ឆ្នាំហើយជិះម៉ូតូនេះអត់មានសល់អីសល់កូន3មើល អូ ឡាន យ៉ា អូយសង្ហាកូនហើយសង្ហាម្ល៉េះ សួស្តី ចាចាចា សួរ មើលចាយសៅគ្រូ កំពុងពេលនេះណា គេថតយូរគេសល់គីឡូមិនក៏បងអត់សល់គីឡូអញ្ចឹង យូរ ចា ជំទាវថតយូរយូរពាក់ខែខ្លួនឯងថតយូរយូរចាក់ទៅចាក់ទៅ ថតយូរយូរដល់មើលសួន idol មែន ហេឡូសួស្តីបងពងធ្វើអីហ្នឹងពងរៀបកាហ្វេបងហ៎មកឆុងកាហ្វេលក់ដល់ទីតាំងហ៎អើបងប្អូនត្រូវការចង់បានកាហ្វេឆ្ងាញ់កុំភ្លេចបងភីយ៉ានេះតែលេខទូរស័ព្ទទីតាំងឥឡូវមានមួយឆាទៀតណាមានសាំងវិចមានអីនេះអូណាលយអាអ្នកលក់សត្វតែវាយដាក់ឡានមកមិនធម្មតាចា អានេះអានេះមានកៃបាតាទៀតចឹង ដើរមិនដើរ បាត់បាត់មកគេយ៉ាង ហេឡូពូ លក់តែដល់ផលពូលហើយតិចដល់ផលដែរនេះក្រុមនេះបែក ធាត់មួយពីរ ក្រុមវាកាយមកអូន មកស្រួលទេហើយវាធ្វើរើទៅ ធ្វើសក់នេះ តែមើលអាចារ្យទៅវែងដែរវែងវែងឡើងប្រហែលចន្លឹកក៏3ចន្លឹក2ចន្លឹកឲ្យមានអាទីខ្ញុំក៏យើងគុំមានស្រែកអាអានេះអូនឯងដូចជាចូលដល់ជុំចុងក្រោយមើលដល់គុំក្រោយមានដល់ជុំនេះមើលចាំមក ហានេះមិនទាន់នេះ ភ្លើងហ្នឹងត្រេវាត្រូវហើយដល់ពេលទៅដកភ្លើងទៅមកវិញមិនអាចចេញ ហើយលោកតែចិញ្ចឹមមន់ទឹកអីយកអត់ ចឹងខ្សែទៅមកធ្វើមកវា អត់អត់ណែនេះតែណែនេះអ្នកអ្នកជំនាញនេះនេះឪជំនាញ ទៅទេយូរម្ដងចឹងហើយ យូរយូរម្ដងហើយបើវងថ្ងៃ បាទថ្ងៃចាក់ជាងហ្នឹង ចាក់ជាងនឹងទៀតរឿង បាទតែមុននឹងទៅខ្ញុំចង់សុំទៅមកពេលក្រោយសុំទៅទៅសុំ ឥឡូវចេះទៅកូនចាំប្អូនបងប្អូនមកជុំគ្នាទៅកូនដោយសារថាស្អែកនេះគេមកហើយណាស្អែកនេះប្អូនឯងមកហើយចាំម៉េចបងឯងបងឯងញ៉ាំបានទេអត់ទេអាខ្លាំងហ្នឹងម៉ែតែជួយជួយមកជួយខ្ញុំ ម៉ែតែខ្ញុំបានជម្រាបប្រាប់បងអញ្ញាហើយថាអឺរឿងទាំងអស់នេះមិនមិនខ្ញុំដោះស្រាយជូនគាត់ថ្ងៃស្អែកក៏ប៉ុន្តែគាត់អត់ព្រមទេម៉ែហើយក៏បង្ខំខ្ញុំទៀតថាបើសិនជាដោះស្រាយបានគាត់សុំថ្ងៃហ្នឹងផងនេះអឺព្រោះដោយសារគាត់ត្រូវបិទបញ្ជីហើយតែដើរលេងស្រុកគេដល់2ខែនោះអញ្ចឹងម៉ែអាចជួយសម្រួលបានសម្រួលឥឡូវលើមកណាម៉ែណា កូនប្រញាប់ហ៎ ចា អឺខ្ញុំចាំចាំម៉ែទៅម៉ែឡើងទៅហើយ តាខុយដល់ចាំណាមានលុយប្រាក់ដល់100ទេតែបើគិតពីប្រាក់ប្រាក់ដល់100ទេណាគឺ200 សកម្មភាពក្រៅឆាកកំពុងតែសម ចាំបងអញ្ញាបងអញ្ញាចាំស្លាប់ហើយយល់យល់អាហ្នឹងបងចូលហើយគេទៅមកហើយ រឹងហៃតូ វាអញ្ចឹងបាន ដល់ចឹងគេដាក់ហៃតូ អត់មានលុយអា200ហ្នឹងណាដល់នេះអាលុយ200ទៅហូតមក ម៉ែប្រព្រំប្រព្រីណាស់ director អានេះគេសញ្ញាលុយតែយើងនេះវាត្រូវបង្ហាញហូតចេញមករំរំ ជឿណាគេយកលាក់គេ ហៅឡូស្អែកស្អែកណាព្រោះថាឥឡូវខ្ញុំកំពុងតែដាក់លុយចូលក្នុងតុងហើយណាមួយមិនតាន់វេចេញជាសែកទេឥឡូវនេះខ្ញុំកំពុងនៅផ្ទះម៉ែរបស់ខ្ញុំម៉ែខ្ញុំកំពុងឈឺឥឡូវនេះខ្ញុំកំពុងនៅផ្ទះម៉ែរបស់ខ្ញុំហើយណាមួយគាត់កំពុងឈឺផងអត់អីទេថាស្អែកគឺស្អែកនេះក៏ប្រញាប់ពេកមើល ឲ្យប្រកាសណាកុំលើកថ្ងៃទៀតបើមិនប្រកាសទេខ្ញុំមិននឹងធ្វើតាមកិច្ចសន្យាឯង ចាចាចា ចិត្តឲ្យជាជាខ្ញុំសន្យាប្រកាសពីស្អែកខ្ញុំផ្ញើលុយឲ្យហើយកុំភ័យ បានហើយស្អែកខ្ញុំចាំក៏បានដែរចឹង ចាចាអរគុណជំរាបលាណាក្រាន់បើណាស់ណាចាំមើលស្អែកហ្នឹងអញយកលុយនេះក្បាលបែកក្បាលហ្មង ដល់ខ្ញុំនិយាយមកដល់អេ ចាអំពូមីបងប្អូនអរគ្នាឥឡូវពេលមុនហ្នឹងយើងថតនៅផ្ទះអ្នកភូមិហើយឥឡូវនេះយើងកាត់ប្លង់មកថតនៅកន្លែងបុរីវិញម្ដងព្រោះដោយសារត្រូវការដូរប្លង់ប្លង់ឈុតផ្សេងផ្សេងទៀតអញ្ចឹងឥឡូវមកដល់បុរីចាថតវគ្គផ្សេងមួយទៀតហើយក្នុងឈុតនោះគឺមានឈុតពិសេសពិសេសច្រើនណាស់ណាហើយចង់សួរថាឃើញតាប្លែកស្អាតទេឲ្យប្រហែលបន្តិចដែរចា ចាំមើលទស្សនាបន្តបន្តទៀតថាមានឈុតឆាកអីប្លែកៗទៀតណា OK ម៉ែដេញ ចានេះវិហារសសិនស៊ីនទី2ចាទៅថតតពីព្រឹកមិញកម្មភាពបងថតនៅកន្លែងហាងកាហ្វេកំពុងមានបងប្អូនទាំងអស់គ្នាជំរាបសួរពូ ចាយ ចាលោកពូជាឈីមជា director តោះ បាទេសុំសុំអង្គុយតិចគាត់បោះសារៀនចូលហាត់អង្គុយគាត់តាគាត់តា អូយសយមែនតោះនិយាយរឿងសាច់ការអីស្រួលបួលផងស្រាប់តែលាខ្ញុំទៅយកឡានលៀងអីហើយអាណាហើយបងនិយាយចឹងរឿងលុយដែលយើងពាក់គេណាបងកាត់មិនហ៎ អូឥឡូវយើងគិតអញ្ចេះទៅអូនយើងខ្ចីវាបដាអសសិនទៅហី ខ្ចីមែនណា ខ្ចីមិត្តភក្តិបងហ្នឹង អូយមិនបានទេខ្មាស់គេយើងតំអួតគេក្តែងក្តែងមិនហើយមកខ្ចីលុយគេមិនកើតអត់ទេ អត់ ចា 3 4 5 action អូយមិនកើតទេខ្មាស់គេតំអួតគេក្តែងក្តែងមិនទៅខ្ចីគេមិនកើតឥឡូវមិនចេះហ្នឹងអូនោះម៉ែទេមកគាត់ទេមកពីស្រុកបងលើកនិយាយមួយគាត់តិចទៅទៅ មិនទេមកទៅស្អីគាត់ទេ ទៅនិយាយមួយគាត់តិចទៅ អាឡូម៉ែ អឺម៉ែនឹកកូនបានជា មួយរយៈហ្នឹងមិនថាឃើញកូនទេមកមកអីហ្នឹងណា អូម៉ែខ្ញុំរវល់ការងារណាម៉ែមួយរយៈហ្នឹងខ្ញុំធ្វើការជាមួយអុកអូម៉ែខ្ញុំរវល់ការងារណាម៉ែមួយរយៈហ្នឹងខ្ញុំជាប់ការងារជាមួយអុកញ៉ាបងឯងធ្វើការជាមួយគាត់រាល់ថ្ងៃអត់មានពេលតនេទេខ្ញុំចង់ទៅលេងម៉ែឯងដែរហ្នឹងណាតែឥឡូវចាំមើលអញ្ចឹងទៅម៉ែបើសិនជាខ្ញុំត្រូវទៅខ្ញុំទៅតែម្ដងហើយ អឺបើឯងមកលេងសប្តាហ៍ក្រោយក៏ល្អដែរកូនហើយកុំភ្លេចហៅប្អូនមកផងណាកូនណា បាទម៉ែបាទអញ្ចឹងចាំខ្ញុំទៅលេងម៉ែឯង ប៉ុណ្ណឹងសិនចុះអឺខ្ញុំមានការនិយាយរវល់តា2 3 4 5ចឹង បាទម៉ែបាទអញ្ចឹងចាំខ្ញុំទៅលេងម៉ែឯងតែឥឡូវប៉ុណ្ណឹងសិនណាម៉ែខ្ញុំជួបរវល់ការងារសាធុអរគុណច្រើនម៉ែម៉ែថែសុខភាពផងណាម៉ែជូនពរម៉ែសុខភាពល្អ គេទៅសាធុតសាធុ សើអត់ពេក តោះ តោះ 1 2 3 action សាធុអរគុណច្រើន បង bây giờ là bảy bàទូរស័ព្ទចូលមើលមកមកមកbà ba hay là má đó 3 2 1 and ដាក់ដាក់ទូរស័ព្ទជា2 1 and action បាទម៉ែបាទ បងឥឡូវខ្ញុំមានកំណត់ឲ្យបងមួយ បងចាំធ្វើតាមខ្ញុំណានេះឥឡូវអញ្ចេះយើងទៅស្រុកទៅយើងទៅខ្ចីប្លង់ដីម៉ែយកមកលក់តទៅពីលក់បានលុយហើយយើងមានលុយយកទៅដូរឡានដូរឡានហើយយើងសង់លុយយើងអាចសងបំណុលរបស់គេដូរឡានតទៅពីដូរឡានហើយយើងសង់លុយយកទៅសងបំណុលគេសងបំណុលរួចរាល់ហើយអស់សល់លុយតិចតួចយើងយកទៅជូនម៉ែទៅហើយពេលនោះគាត់ជាម៉ែគាត់ឲ្យប្លង់ដីហ្នឹងឲ្យយើងមកលក់បងគិតមិនដែរ ហ្នឹងហើយអូនអូនឯងគិតអញ្ចឹងត្រូវតាអញ្ចឹងថ្ងៃស្អែកហ្នឹងយើងទៅហ្មងទៅអីតែយ៉ាងណាក៏យើងត្រូវតែយ៉ាងណាក៏យើងត្រូវឲ្យទៅបានមុនអាវឿនណាបើសិនជាអាវឿនមករឿងហ្នឹងបែកការជាមិនខានទេ អូនឯងនេះពិតជាប្រកែកគិតពិតមែនណា ស៊ីសៃសុំតិច តោះពេលនេះជើងមានព្រៀបហើយពេលនេះជើងមានព្រៀបហើយ យើងឲ្យលុយជូន អញ្ចឹងឲ្យអញ្ចឹងយើងអញ្ចឹងលុយកាក់យើងនៅសល់យើងជូន បាទចាំឲ្យ ម៉ែតោះហើយពេលហ្នឹងយើងមានព្រៀបហើយ2 3 4 5សិន អូនឯងនេះពិតជាប្រកែកពិតពិតអូនឯងពិតជាប្រកែកគិតពិតមែនអូនអូននិយាយអញ្ចឹងលុយដែលយើងនៅសល់ហ្នឹងយើងទុកយកជូនម៉ែទៅណាហើយជូនឲ្យច្រើនជាងអាវឿនបាទយើងមានព្រៀបជាងវាយល់ទេ រឿងហ្នឹងគឺវាត្រូវតែអញ្ចឹងហ្នឹង តោះខាត់អ ចាអំពុំបងប្អូនទាំងគ្នានេះគឺ behind the scene វគ្គបញ្ចប់ដែលបិទវគ្គក្នុងការថតចាប់បញ្ចប់រឿងហើយក៏មានការយំទឹកភ្នែកលលេងយលោមអីចាំចឹងណាយ៉ាងគឺថាមានវគ្គកំសត់បិទវគ្គចុងក្រោយចង់ដឹងថាវីដេអូបែបណាចាកុំភ្លេចជួយ like ជួយ share subscribe ផងណានោះថា YouTube channel Nita TV Nita VRV TV Show អរគុណ នេះដាក់នេះទៅđây មានផលភូមិមានតាមភូមិដល់ដល់ទៅមក បាទរឹកជាប់ ចាគណៈពេលនេះផងដែរ vlog របស់នីតាបានដល់ទីបញ្ចប់ហើយហើយក៏អរគុណដល់អំពូមីងបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាតាំងពីដើមរហូតមកដល់ចប់សង្ឃឹមថានៅ vlog ក្រោយៗទៀតអំពូមីងនឹងតាមដានទស្សនាជួយ like ជួយ share ឬមួយក៏ comment ឬមួយក៏ subscribe ក្នុង YouTube Channel របស់នីតាផ្ទាល់ដែលមានឈ្មោះថានីតា VRV TV Show ចាជួយ like ជួយ subscribe ឲ្យបានច្រើនៗផងណាអរគុណច្រើនអរគុណច្រើនសូមជម្រាបលា